អរុនសុស្ដីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយស៊ូងសុខភារីការចុះបញ្ជីគណៈបញ្ញយោបាយសម្រាប់ការបោះឆ្នោតជាតិនឹងចាប់ផ្ដើមពីថ្ងៃនេះតទៅលោកហ៊ុនម៉ាណែតថាជប៉ុននឹងបន្តជួយដល់កម្ពុជាក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យ ប្រមុខការទូតអាមេរិកសម្លឹងឃើញពីឱកាសពិតនៃភាពរីកចម្រើនជាមួយកូរ៉េខាងជើងបារាំងនិងអង់គ្លេសអំពាវនាវឲ្យពង្រឹងការហាមឃាត់អាវុធគីមី RFI នៅថ្ងៃទី ចំណែកគណៈបកនយោបាយថ្មីៗមួយចំនួនទៀតក៏ត្រៀមខ្លួនយកសំណុំឯកសារទៅចុះបញ្ជីនៅគោចបោះដែរលើកលែងតែអតីតគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយទៅហើយនោះសូមជម្រាបជូនថាការបោកទ្វារទទួលចុះបញ្ជីគណៈបកនយោបាយសម្រាប់ការបោះឆ្នោតជាតិនឹងធ្វើឡើងចាប់ពីថ្ងៃទី 30 ខែមេសានេះដល់ថ្ងៃទី លោកសុកអេសាន អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិ RFI ថាគណៈបកកណ្ដាលអំណាចបានត្រៀមខ្លួនរួចជាស្រេចហើយក្នុងការទៅចុះឈ្មោះដើម្បីចូលរួមការបោះឆ្នោតឲ្យបានមុនគេបង្អស់នៅកោះចបជាមួយគ្នានេះលោករំពឹងថានឹងមានគណៈបកនយោបាយច្រើនទៀតក៏ទៅចុះឈ្មោះចូលរួមប្រកួតនៅឆ្នាំនេះដែរបើទោះបីជាអតីតគណៈបកសង្គ្រោះជាតិចាត់ទុកថាការបោះឆ្នោតឆ្នាំនេះគ្មានន័យនិងមិនឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋក៏ដោយ លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានអះអាងដែរថាមន្ត្រីរបស់គណៈបកដែលទៅបង្កើតឡើងជិតមួយឆ្នាំនេះក៏នឹងទៅអង្គុយចាំនៅមាត់ទ្វារគោចបោះជាស្រេចនៅថ្ងៃច័ន្ទពលឲ្យតែគោចបោកធ្វារផ្លេតនិងដាក់ពាក្យចូលភ្លាមតែម្ដងតែគណៈបកនេះមិនមានលទ្ធភាពដាក់បេក្ខជនបានគ្រប់មណ្ឌលនោះទេ រីឯគណៈបកហ៊ុនសំពេចបានអះអាងថាខ្លួនកំពុងតែមូលដៃអាវមូលជើងខោត្រៀមចុះស្ទូងមានន័យថាខ្លួនប្រកាសនឹងចូលរួមបោះឆ្នោតនេះដោយនិយាយថាគណៈបកនេះជាកម្លាំងធំទី 2 បន្ទាប់ពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញត្បិតតែមកទល់ពេលនេះនៅមិនទាន់ប្រកាសជាផ្លូវការថាចូលរួមបោះឆ្នោតក៏ពិតមែនតែលោក សាមអ៊ីនអ្នកនាំពាក្យគណៈបកនេះបានបញ្ជាក់ពីចំហចុងក្រោយថាគណៈបកថ្មីនេះនឹងចូលរួមការបោះឆ្នោតនៅថ្ងៃទី 29 ខែកក្កដាបន្ទាប់ពីជ្រើសរើសបេក្ខជនចូលឈ្មោះបានគ្រប់មណ្ឌលរួចរាល់ហើយ ក៏ប៉ុន្តែលោកថាគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅមិនទាន់ទៅចុះឈ្មោះនៅថ្ងៃច័ន្ទស្អែកនោះទេដោយរងចាំការសម្រេចពីថ្នាក់ដឹកនាំនៅថ្ងៃទី 6 ខែឧសភាជាមុន សិន ដោយឡែកគណៈបកអំណាចខ្មែរបានប្រកាសថាមិនទៅចូលរួមបោះឆ្នោតថ្នាក់ជាតិនៅខែកក្កដានោះទេការបដិសេធដោយគណៈបកអំណាចខ្មែរអះអាងថាមកពីគ្មានអាជ្ញាកណ្ដាលឯករាជ្យនឹងការធ្វើវិសោធនកម្មច្បាប់ដកហូតអាសនៈរបស់គណៈបកជាប់ឆ្នោតដែលផ្ទុយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋបើតាមគោលជបគឺមានគណៈបកនយោបាយចំនួន 37 ត្រូវបានទទួលស្គាល់ដោយក្រសួងមហាផ្ទៃថាស្របច្បាប់នៅខណៈដែលគណៈបកចំនួន 67 ផ្សេងទៀត ត្រូវបានលុបឈ្មោះចោល។ Chỉ cần bạn này cho bài này đá, dân nâng miên sẽ đầy rì ca lồng ất không nên ti, bất cả Campuchia và trăm ngày này phải bằng tạch tiệt, xôm rong chăm snap. ស្របពេលដែលដំណើរការចុះបញ្ជីគណៈបកនយោបាយកំពុងតែប្រព្រឹត្តទៅមន្ត្រីអតីតគណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅក្នុងស្រុកក្រុងប្រមូលស្នាមមេដៃអតីតសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកសង្គ្រោះជាតិដាក់ទៅការិយាល័យតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគម្រោងនេះធ្វើឡើងបន្ទាប់ពីពួកគេគ្មានសង្ឃឹមថាព្រះបរមរាជវាំងនឹងឆ្លើយតបចំពោះលិខិតសុំព្រះរាជអន្តរាគមន៍ ឲ្យ អតីតមន្ត្រីគណៈបកសង្គ្រោះជាតិ 118 រូប លោក អ៊ូ ចាន់ រត មន្ត្រីអតីតអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអាទិត្យនេះថាការដែលលោកនិងសហការីងាកទៅរកដំណោះស្រាយពីក្រៅមកវិញក៏ដោយសារតែការប្រើប្រាស់យន្តការក្នុងស្រុកគ្មានដំណោះស្រាយនិងទំនងជា មានការឆ្លើយតបជាក់ស្ដែងព្រះបរមរាជវាំងដែលជាស្ថាប័នចុងក្រោយនៅតែមិន Chap tang pikas na som tekan tolak kempul lang terdapat berapa ramai cewang. Pantai semnanu mentetuban kaj lai top jiwit ceminti. Karena jenaka kenong serok mentetuban cekjai lok ujan rot sengkemta. Setapan antara cita merejak kerja lai semenu ne angka sahak projek percam ne Kampuchia. Acui pukeban daisa taika dak pemram bersetuan jubai. Kesma nengka rumlop setuan jubai ni jai dai lai. Neng ni jai cirum kekar. រំលោភសិទ្ធិមនុស្សតែម្ដងសូមបញ្ជាក់ថាមន្ត្រីអតីតគណៈបកសង្គ្រោះជាតិបានបាត់សិទ្ធិពន្យយោបាយចាប់តាំងពីការរំលេចគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី 15 មកវិច្ឆិកាឆ្នាំ 2015 កូនប្រុសច្បងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានវិលត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយកាលពីម្សិលមិញបន្ទាប់ពីបានបំពេញទស្សនកិច្ចរយៈពេល 5 ថ្ងៃនៅប្រទេសជប៉ុន ក្រោយមកដល់កម្ពុជាភ្លាមលោកហ៊ុនម៉ាណែតបានអះអាងប្រាប់ក្រុមអ្នកកាសែតថាជប៉ុនសន្យាបន្តជួយអភិវឌ្ឍដល់កម្ពុជាព្រមទាំងជួយជំរុញអ្នកវិនិយោគជប៉ុនមកកម្ពុជាឲ្យកាន់តែច្រើនបន្ថែមទៀត តើតើតើការបោះឆ្នោតវិញលោកហ៊ុនម៉ាណែតបានគូបញ្ជាក់ថាជប៉ុននឹងបន្តជួយដល់កម្ពុជាក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនតាមរយៈការគាំទ្រដំណើរការនៃការបោះឆ្នោតនេះពេលខាងមុខសូមស្ដាប់ការលើកឡើងរបស់លោកហ៊ុនម៉ាណែត ដំណើរនឹងជប៉ុនក៏បានដូចចំណាវនឹងជប៉ុនក៏បានបដិញ្ញាចិត្តនិងបន្តជួយកម្ពុជានៅក្នុងការកសាងអភិវឌ្ឍប្រទេសជាពិសេសផ្ដោតទៅលើវិស័យវិជំនួនដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធកសាងធនធានមនុស្សទៅលើស្ថាប័នការពង្រឹងស្ថាប័នក៏ដូចជាជួយជំរុញវិនិយោគកម្ពុជាកាន់តែច្រើនហើយបន្ថែមទៅនោះទៀតជប៉ុន បន្តជួយកម្ពុជានៅក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនតាមរយៈការគាំទ្រទៅដល់ដំណើរការនៃការបោះឆ្នោតនៅកម្ពុជាដែលកន្លងមកជប៉ុនបានធ្វើហើយបានតាមរយៈការជួយនៅក្នុងការកំណែតម្រង់ប្រព័ន្ធបោះឆ្នោតនៅកម្ពុជាការពង្រឹងសមត្ថភាពនិងការពង្រឹងគណៈកម្មការជាតិនៃការបោះឆ្នោតឲ្យថ្មីថ្មីនេះ ជាង17000 សម្បត្តិថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតនៅជប៉ុននេះគឺធ្វើឡើងក្រោយពីរដ្ឋមន្ត្រីការបរទេសជប៉ុនបានមកបំពេញទស្សនកិច្ចនៅកម្ពុជាដោយជំរុញឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធានាពីភាពសេរីនិងយុត្តិធម៌នៃការបោះឆ្នោតនាពេលខាងមុខ ដំណើរទស្សនកិច្ចនេះទៀតសោតក៏ធ្វើឡើងបន្ទាប់ពីកញ្ញាកឹមមនុស្សវិជ្ជាកូនស្រីលោកកឹមសុខានិងលោកសំរងស៊ីបានទៅរកជប៉ុនឲ្យជួយស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនិងធានាដល់ការបោះឆ្នោតនៅកម្ពុជា តែយ៉ាងណាក៏ដោយលោកស៊ីនសូអាបេបានគូបញ្ជាក់ថាជប៉ុននៅតែបន្តគាំទ្រដំណើរការបោះឆ្នោតនៅកម្ពុជានេះបើតាមការអះអាងរបស់លោកហ៊ុនម៉ាណែត ដែលឡែកសម្រាប់ថ្ងៃបុណ្យវិសាខបូជានៅឆ្នាំនេះក្រសួងយុតិធម៌បានសម្រេចជាផ្លូវការស្នើសុំអនុគ្រោះទោសដល់ទណ្ឌិតចំនួន 34 រូបក្នុងនោះគឺមានមួយរូបជាស្ត្រីក្នុងចំណោមទណ្ឌិតទាំងនោះមាន 33 រូបស្នើសុំបន្ធូរបន្ថយទោសនិងមួយរូបទៀតស្នើសុំលើកលែងទោសតែម្ដង បញ្ជីឈ្មោះទណ្ឌិតទាំងនេះត្រូវបានបញ្ជូនទៅឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពិនិត្យចុងក្រោយមុនថ្វាយទៅកាន់ព្រះមហាក្សត្រដើម្បីឡាយព្រះហត្ថលេខាលើកលែងនិងបន្ធូរបន្ថយទោសសូមស្ដាប់វណ្ណសុគន្ធា តន្តិតទាំង 34 អ្នកនេះត្រូវបាន បញ្ជូនទៅកាន់ខុទ្ទកាល័យនាយករដ្ឋមន្ត្រីរួចរាល់ហើយដើម្បីឲ្យប្រមុខរាជរដ្ឋាភិបាលកម្ពុជាពិនិត្យនិងសម្រេចជាចុងក្រោយមុនស្នើសុំព្រះរាជទានលើកលែងនិងបន្ធូរបន្ថយទោសជាផ្លូវការពីព្រះមហាក្សត្រសូមបញ្ជាក់ថាប៉ុន្មានថ្ងៃមុនការបញ្ជូនបញ្ជីឈ្មោះតនដេនេះទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីទេវនីដែលជាសកម្មជនដីធ្លីតំបន់បង្កក់និងក្រុមគ្រួសារបានស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីជួយអន្តរាគមន៍លើកលែងទោសដល់អ្នកស្រីនៅថ្ងៃបុណ្យវិសាខបូជានេះក៏ប៉ុន្តែថាតើឈ្មោះអ្នកស្រីមាននៅក្នុងបញ្ជីឈ្មោះលើកលែងទោសឬក៏យ៉ាងណានោះមិនត្រូវបានលោកចិនម៉ាលីនប្រាប់ឲ្យដឹងឡើយដោយអះអាងថារងចាំមើលនៅក្នុងបញ្ជីផ្លូវការដែលព្រះមហាក្សត្រព្រះរាជទានលើកលែងនិងបន្ធូរបន្ថយទោសនាពេលខាងមុខគួរឲ្យដឹងថាការលើកលែងនិងបន្ធូរបន្ថយទោសនៅក្នុងប្រទេសកម្ពុជាធ្វើឡើង3ដងក្នុងមួយឆ្នាំគឺនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីបុណ្យអុំទូកនិងបុណ្យវិសាខបូជាការលើកលែងនិងបន្ធូរបន្ថយទោសដល់តនដិតទាំងអស់គឺធ្វើឡើងតាមសំណើរបស់នាយករដ្ឋមន្ត្រីតនដិតដែលអាចនឹងត្រូវលើកលែងទោសបានចាំបាច់ត្រូវអនុវត្តទោសបាន 2/3 នៃទោសសរុបនៅក្នុងពន្ធនាគាររីឯតនដិតដែលអាចបន្ធូរបន្ថយទោសបានវិញគឺលុះត្រាណាតនដិតទាំងនោះអនុវត្តទោសបាន 1/3 នៃទោសសរុបការអនុគ្រោះទោសទាំងពីរប្រភេទនេះអាចធ្វើឡើងទៅបានប្រសិនបើពួកគេត្រូវបានរកឃើញថាបានកែខ្លួននៅក្នុងអំឡុងពេលនៃការជាប់ឃុំឃាំងនៅក្នុងពន្ធនាគារជាងផ្ដាំព័ត៌មានអន្តរជាតិដោយនិយាយពីលោកប្រមុខការទូតអាមេរិកថ្មីគឺ Mike Pompeo ដែលកំពុងតែបំពេញទស្សនកិច្ចមួយជុំតំបន់ឈូងសមុទ្រប៉ែកបានបញ្ជាក់នៅថ្ងៃអាទិត្យម្សិលមិញថាលោកបានសម្លឹងឃើញពីឱកាសពិតនៃភាពរីកចម្រើនជាមួយកូរ៉េខាងជើងបន្ទាប់ពីលោកបានជួបសន្ទនាជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនលោក Pompeo ដែលជាប្រមុខការទូតអាមេរិកលើកទី70និងដែលចូលកាន់តំណែងជាផ្លូវការកាលពីថ្ងៃទី26មេសាកន្លងទៅបានបន្ថែមថាដំណោះស្រាយមួយជាមួយកូរ៉េខាងជើងនឹងត្រូវឆ្លងកាត់តាមផ្លូវការទូតពលគឺមិនមែនផ្លូវយោធានោះទេគួយគុនធីរ៉ាលំអិតបន្ថែមគេត្រូវរងចាំដល់ទៅជិត1ខែទើបលោក Mike Pompeo ទម្លាយឲ្យដឹងនៅចំណាប់អារម្មណ៍របស់លោកនៅក្នុងជំនួបជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននាដើមខែមេសាកន្លងទៅតែកាលនោះលោក Pompeo នៅកាន់តំណែងជានាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិក CIA នៅឡើយការទម្លាយរបស់លោក Pompeo នាថ្ងៃអាទិត្យម្សិលមិញបានធ្វើឡើងនៅក្នុងបទសម្ភាសន៍មួយជាមួយទូរទស្សន៍ ABC Newsគោលដៅនៃជំនួបរបស់ខ្ញុំជាមួយលោកគីមចុងអ៊ុនគឺដើម្បីចង់ដឹងថាតើអាចនឹងមានឱកាសពិតឬអត់ខ្ញុំគិតថាមានឱកាសមួយពិតប្រាកដតើមាននរណាម្នាក់ដឹងមុនទេថាកិច្ចចរចាចុងក្រោយនឹងមានដំណើរការយ៉ាងដូចម្ដេចមានកិច្ចការច្រើនណាស់ដែលត្រូវធ្វើតែខ្ញុំមានសង្ឃឹមថាលក្ខខណ្ឌដែលកំណត់ដោយលោកប្រធានាធិបតីដូណាល់ត្រាំនឹងផ្ដល់ឲ្យយើងនៅឱកាសនេះនេះជាការថ្លែងរបស់លោក Pompeoសម្រាប់ប្រមុខការទូតអាមេរិករូបនេះដដែលការទូតជាមធ្យោបាយដើម្បីសម្រេចបាននៅដំណោះស្រាយមួយជាមួយរបបក្រុងព្យុងយ៉ាង លោក Pompeo ក៏បានទម្លាយឲ្យដឹងផងដែរពីប្រធានបទដែលលោកបានជជែកជាមួយលោកគីមចុងអ៊ុនគឺយន្តការពេញលេញសម្រាប់ការរំសាយនុយក្លេអ៊ែរតែយ៉ាងណាក៏ដោយព័ត៌មានលម្អិតនិងសេចក្តីសម្រេចតាក់ទងនឹងរឿងនេះត្រូវបានលោក Pompeo ទុកឲ្យលោក Donald Trump និងលោកគីមចុងអ៊ុនជាអ្នកសម្រេចញើឱកាសជួបគ្នានាពេលខាងមុខទន្ទឹមគ្នានេះលោក Pompeo មិនភ្លេចនិយាយពីភាពប្រុងប្រយ័ត្នរបស់ភាគីអាមេរិកក្នុងការចរចាជាមួយកូរ៉េខាងជើងដែលលោកអះអាងថាអាមេរិកនឹងមិនសន្យាហើយក៏មិនជឿតែលើពាក្យសម្ដីប៉ុណ្ណោះទេតែត្រូវការការអនុវត្តជាក់ស្ដែងគូជំរាបជូនថាកាលពីម្សិលមិញកូរ៉េខាងត្បូងបានបញ្ជាក់ថាមជ្ឈមណ្ឌលនុយក្លេអ៊ែរក្រោមដីតែមួយគត់ដែលភ្យុងយ៉ាងតែងប្រើសម្រាប់បាញ់សាកល្បងនុយក្លេអ៊ែរនិងមីស៊ីលកន្លងមកនឹងត្រូវបិទទ្វារនៅខែឧសភាខាងមុខប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានសន្យាជាមួយលោកមូនចែអ៊ីនក្នុងជំនួបជាប្រវត្តិសាស្ត្រកាលពីថ្ងៃសុក្រហើយការបិទនេះនឹងត្រូវប្រព្រឹត្តទៅក្រោមក្រសែភ្នែកអង្កេតការណ៍របស់អ្នកជំនាញកូរ៉េខាងត្បូងអាមេរិកនិងអ្នកកាសែតទៀតនេះបើតាមសេអ៊ូលចំណែកឯលោកដូណាល់ត្រាំវិញក៏បានបង្ហាញនៅសុតិធិនិយមចំពោះលទ្ធភាពស្វែងរកឲ្យឃើញនៅកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយនឹងក្រុងព្យុងយ៉ាងផងដែរនិយាយពីទំនាក់ទំនងអាហ្វ្រិកអាមេរិកប្រធានាធិបតីនៃប្រទេសនីហ្សេរីយ៉ាលោកមូហាម៉ាឌូប៊ូហារីនឹងធ្វើដំណើរទៅជួបលោកប្រធានាធិបតីដូណាល់ត្រាំក្នុងទីក្រុង Washington នៅថ្ងៃច័ន្ទនេះដំណើរទស្សនកិច្ចនេះនឹងក្លាយជាលើកដំបូងដែលមេដឹកនាំនៃប្រទេសអាហ្វ្រិកត្រូវបានទទួលជួបដោយលោកដូណាល់ត្រាំ យើងងាកមកចាប់អារម្មណ៍ពីតំបន់អឺរ៉ុបបន្តិចវិញប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងនិងលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស នៅក្នុងថ្ងៃកំណត់នេះសន្ធិសញ្ញាហាមឃាត់អាវុធគីមី ពីវត្តនឹងផលិតព្រមទាំងរក្សាទុកអាវុធគីមីដល់អក្រក់ទេ សន្ធិសញ្ញានេះត្រូវបានចុះហត្ថលេខាដោយសមាជិកចំនួន 192 ប្រទេសនៅថ្ងៃទី 13 មករាឆ្នាំ 1993 និងចូលជាធរមាននៅថ្ងៃទី 29 មេសាឆ្នាំ 1977 ដំណើរការរបស់សន្ធិសញ្ញានេះត្រូវបានគេចាត់ទុកថាជាជោគជ័យដ៏ធំធេងមួយក្នុងវិស័យរំសាយអាវុធដោយឈរលើគោលការណ៍ 3 ដ៏សំខាន់ៗគឺហាមឃាត់ទាំងស្រុងការប្រើប្រាស់អាវុធគីមីបំផ្លាញទាំងអស់អាវុធដែលមាននិងតាមដានផ្ទៀងផ្ទាត់ការគោរពសន្ធិសញ្ញាដោយ ស្ថាប័នដអៃក្រេតមួយមានឈ្មោះថាអង្គការហាមឃាត់អាវុធគីមីដែលមានទីស្នាក់ការនៅទីក្រុងឡាអេប្រទេសហូឡង់សេចក្ដីអំពាវនាវរបស់បារាំងលើអង្គលេនេះធ្វើឡើងក្រោយពីប្រតិភូរបស់សេរីទើបតែនឹងបានថ្លែងនៅចំពោះមុខអង្គការហាមឃាត់អាវុធគីមីកាលពីថ្ងៃ បើប្រតិបត្តិការទ្រង់ទ្រាយធំវាមិនធ្លាប់មានវាយប្រហារលើរបបលោកបាសាអល់អាសាដកាលពីថ្ងៃទី 19 មេសាឆ្នាំ 2018 យើងងាកមកបែកអាស៊ីអាគ្នេយ៍វិញនៅថ្ងៃអាទិត្យម្សិលមិញលោកប្រធានាធិបតីហ្វីលីពីនឌូយតេតេបានបញ្ជាក់ពីការហាមជាស្ថាពរមិនឲ្យពលរដ្ឋហ្វីលីពីនចេញទៅធ្វើការនៅក្នុងប្រទេសកូវេតទៀតឡើយ វិធានការជាស្ថាពរនេះបានធ្វើឡើងបន្ទាប់ពីមានវិធានការព្យួរជាបណ្ដោះអាសន្នការប្រកាសដោយលោកឌុយតេតេកាលពីខែកុម្ភៈកន្លងទៅអ្វីដែលជាការកត់សម្គាល់ចំណាត់ការរបស់លោកឌុយតេតេពេលនេះនឹងបង្កឲ្យមានភាពតានតឹងកាន់តែខ្លាំងរវាងហ្វីលីពីននិងកូវេតនៅក្នុងសំណុំរឿងពលករបរទេសសូមស្ដាប់គុយគុនធីរ៉ា កំហឹងរបស់លោកប្រធានាធិបតីហ្វីលីពីនឌូយតេតេប្រឆាំងប្រទេសកូវេតបានកើតមានឡើងបន្ទាប់ពីមានឃាតកម្មសម្លាប់ស្ត្រីអ្នកបម្រើជនជាតិហ្វីលីពីនម្នាក់នៅក្នុងគ្រួសារកូវេតមួយ បន្ទាប់មករឿងអាស្រូវមួយនេះក៏បានបង្កឲ្យមានវិបត្តិការទូតធ្ងន់ធ្ងររវាងទីក្រុងកូវេតនិងម៉ានីលក្នុងសប្តាហ៍នេះក្រោយពីរដ្ឋាភិបាលកូវេតបានបណ្ដេញចេញឯកអគ្គរដ្ឋទូតហ្វីលីពីនពីកូវេតនិងបានកោះហៅឯកអគ្គរដ្ឋទូតកូវេតនៅហ្វីលីពីនឲ្យត្រឡប់ចូលស្រុកវិញ វិធានការចាស់ដៃរបស់កូវេតនេះបានធ្វើឡើងបន្ទាប់ពីមានការផ្សព្វផ្សាយខ្សែអាត់វីដេអូមួយដែលបង្ហាញពីបេសកកម្មរបស់ក្រុមមន្ត្រីការទូតហ្វីលីពីននៅកូវេតក្នុងការរៀបចំជម្លៀសអ្នកបម្រើជនជាតិហ្វីលីពីនចេញពីក្រុមគ្រួសារកូវេតណាដែលបានវាយធ្វើបាបលើអ្នកបម្រើជនជាតិហ្វីលីពីនរបស់ខ្លួន ទីក្រុងម៉ានីលបានសម្ដែងការសុំទោសចំពោះការបែកធ្លាយខ្សែអាត់វីដេអូនោះតែអ្វីៗហាក់យឺតពេលក្នុងការអនុញ្ញាតឲ្យភាគីទាំងពីរអាចសម្រុះសម្រួលគ្នាឡើងវិញ ទីក្រុងម៉ានីលបានបង្ហាញពីការព្យាយាមបំបែកការផ្សព្វផ្សាយខ្សែអាត់វីដេអូនេះដោយសារតែមានការព្រួយបារម្ភពីការរំខានដល់បរិស្ថាននិងការរំខានដល់បរិស្ថាននៅក្នុងប្រទេសកូវេតដែលកំពុងតែប្រឈមនឹងគ្រោះថ្នាក់ធម្មជាតិយ៉ាងធ្ងន់ធ្ងរ។ Ti bong pot nơi tang yat ni, look lita te ban bakan no jumpo, mok phone naka side knong ti krong da wow ta. Ka ham an oi poloko Philippine chang that hua ka no go white, len chip and dor son tiet lai tai chi a chan trai chappy pinito tơ pi se, jumpo se trai bom ra ka tam ptea. គួរជំរាបជូនថាបច្ចុប្បន្នមានពលរដ្ឋហ្វីលីពីនប្រមាណជា 262000 នាក់កំពុងធ្វើការនៅក្នុងប្រទេសកូវ៉ែតក្នុងនោះមាន លោកដូចតែថែមទាំងបានចាត់ទុកស្ថានភាពនៅកូវ៉ែតថាជាស្ថានភាពអន្តរាយនិងបានអំពាវនាវដល់ពលករហ្វីលីពីនដែលកំពុងធ្វើការនៅកូវ៉ែតឲ្យត្រឡប់ចូលស្រុកវិញ យើងក្រមែនតែយើងនឹងអាចរស់បាននេះជាការថ្លែងរបស់លោកដូចតែទេដោយបន្ថែមថាសេដ្ឋកិច្ចហ្វីលីពីនកំពុងមានសន្ទុះហើយហ្វីលីពីនកំពុងខ្វះកម្លាំងពលកម្ម បច្ចុប្បន្នមានជនជាតិហ្វីលីពីនប្រមាណជា 10 លាននាក់កំពុងធ្វើការនៅបរទេសក្នុងនោះមានជាង 2 លាននាក់នៅក្នុងតំបន់ឈូងសមុទ្រ តាមធនាគារកណ្ដាលហ្វីលីពីនប្រាក់បៀវត្សរបស់ពលករហ្វីលីពីននៅបរទេសជាប្រភពចំណូលយ៉ាងសំខាន់សម្រាប់ជួយទ្រទ្រង់សេដ្ឋកិច្ចនៅហ្វីលីពីន ជាក់ស្ដែងក្នុងឆ្នាំ 2015 មានទឹកប្រាក់ជាង 28000 លានដុល្លារ នៅប្រទេសថៃកាលពីថ្ងៃម្សិលមិញមនុស្សប្រមាណ 1000 នាក់បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មប្រឆាំងទៅនឹងការសាងសង់លំនៅឋានសម្រាប់មន្ត្រីរាជការលើដីប្រៃភ្នំដែលគេគោរពការពារនៅទីក្រុងឈៀងម៉ៃភាគខាងជើងប្រទេសថៃ ស្របច្បាប់ដោយគម្រោងនេះត្រូវអនុវត្តទៅលើដីដែលគ្រប់គ្រងដោយរដ្ឋាភិបាលគឺមិនបានប៉ះពាល់ដល់ដីរបស់ឧទ្យានជាតិដែលគ្របដណ្ដប់ដោយតំបន់ភ្នំដែលត្រូវអភិរក្សនោះទេ។ បន្ទាប់ពីប្រទេសបង់ក្លាដេសគណៈប្រទេសភូនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបន្តដំណើរទស្សនកិច្ចរយៈពេល 700000 នាក់បានរត់ភៀសខ្លួនទៅជ្រកកោននៅក្នុងទឹកដីប្រទេសបង់ក្លាដេសដើម្បីគេចចេញពីការធ្វើទុកបុកម្នេញរបស់ទ័ពរដ្ឋាភិបាលភូមា អង្គការសហប្រជាជាតិបានចាត់ទុកទង្វើរបស់ទ័ពរដ្ឋាភិបាលភូមាថាជាការបោសសម្អាតជាតិពិធុតែសម្រាប់រដ្ឋាភិបាលក្រុងណៃពីដងវិញគឺតែងតែចេញមុខបដិសេធជានិច្ចសូមស្ដាប់គិតគុនធីរាជាថ្មីនៅក្នុងប្រទេសបង់ក្លាដេស គណៈប្រតិភូនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានមន្ត្រីទូតចំនួន ចំណែកនៅក្នុងប្រទេសភូមាគណៈប្រតិភូចូលជួបសន្ទនាជាមួយលោកស្រីអ៊ុងសានស៊ូជី ឯកអគ្គរដ្ឋទូតនៃប្រទេសកូវ៉ែតប្រចាំអង្គការសហប្រជាជាតិដែលស្ថិតក្នុងចំណោមប្រតិភូទាំង អង្គការសហប្រជាជាតិបានយល់ឃើញថាគណៈនេះលក្ខខណ្ឌនៃការធ្វើមេត្តភូមិនិវត្តរបស់ពលរដ្ឋរ៉ូហិញយ៉ាពីបង់ក្លាដេសចូលភូមាវិញនៅមិនទាន់ពេញលេញឡើយទេលោក លោកខេណេតរ៉ូតនាយកប្រតិបត្តិនៃអង្គការ សិទ្ធិ មនុស្ស Human Rights Watch បានយល់ឃើញថាក្រុមប្រឹក្សាសន្តិសុខត្រូវតែជំរុញរដ្ឋាភិបាលភូមាឲ្យទទួលស្គាល់ពីទង្វើឧក្រិដ្ឋរបស់ទ័ពភូមាលើពលរដ្ឋរ៉ូហិញយ៉ា តាមលោករដ្ឋក្រុមប្រឹក្សាសន្តិសុខត្រូវទទួលស្គាល់ថាពលរដ្ឋរ៉ូហិញយ៉ានឹងគ្មានអារម្មណ៍ទទួលបានសេចក្តីសុខទេដរាបណារដ្ឋាភិបាលភូមាបន្តបដិសេធពីបទឧក្រិដ្ឋរបស់ទ័ពភូមានោះ Human Rights Watch បានសម្គាល់ឃើញថាមកទល់ពេលនេះសកម្មភាពរបស់ក្រុមប្រឹក្សាសន្តិសុខហាក់មិនទាន់គ្រប់គ្រាន់ព្រោះនៅមិនទាន់មានសេចក្តីសម្រេចណាមួយសម្រាប់វិបត្តិរ៉ូហិញយ៉ានៅឡើយទេដោយបារម្ភខ្លាចចិនដែលជាសម្ព័ន្ធមិត្តរបស់ភូមាប្រើសេតវេតូប្រឆាំង លោករដ្ឋបានចោទជាសម្ដេចណាមួយរបស់ក្រមប្រកាសសន្តិសុខតើចិនពិតជាប្រើសិទ្ធិវេតូប្រឆាំងមែនឬអត់តាមលោករតគឺកង្វះសេចក្តីសម្រេចរបស់ក្រមប្រកាសសន្តិសុខនោះឯងដែលបានធ្វើឲ្យរដ្ឋាភិបាលភូមិមាកាន់តែឡើងចាំងហ៊ានប្រព្រឹត្តទង្វើអ៊ុក្រិដ្ឋដោយសេរីនិងគ្មានទោសពីអ្វីទាំងអស់ បារាំងអន្តរជាតិ RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបង កំពង់ចាម និងក្រុងព្រះសីហនុ លោកអ្នកស្ដាប់ជាទីមេត្រី បន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដោយ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបើកទ្វារទទួលចុះបញ្ជីគណៈបកនយោបាយសម្រាប់ការបោះឆ្នោតជាតិឆ្នាំនេះដោយចាប់ផ្ដើមពីថ្ងៃទី 30 ខែមេសានេះរហូតដល់ថ្ងៃទី 14 ខែឧសភាខាងមុខ គណៈបកប្រជាជនកម្ពុជាបានអះអាងថាខ្លួនទៅចុះឈ្មោះមុនគេ ហើយតាមពីក្រោយដោយគណៈបកថ្មីមួយចំនួនទៀត ប៉ុន្តែមេដឹកនាំអតីតបកសង្គ្រោះជាតិនៅបន្តរិះគន់ថាការដែលគណៈបកផ្សេងទៀតឆ្លៀតឱកាសចូលរួម បាទសូមជម្រាបថាគណៈបកប្រជាជនបានត្រៀមខ្លួនសាច់បាញ់អស់ហើយរងចាំតែថ្ងៃទី 1 ដែលកោចបោទទួលពាក្យបេក្ខភាពរបស់គណៈបកនយោបាយនិងបញ្ជីរីនាមបេក្ខជនចោះឈ្មោះរបស់ឆ្នោតហ្នឹងគណៈបកនឹងទៅដាក់ពាក្យមុនគេនៅថ្ងៃទី 1 រំពឹងថានឹងមានគណៈបកច្រើនក្នុងការដាក់បេក្ខភាពនិងបញ្ជីរីនាមបេក្ខជនចូលឈ្មោះដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាពេលខែចុងខែ ចំណែកលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាវិញបានអះអាងដែរថាគណៈបកដែលទៅតែបង្កើតឡើងជិត ប្រមាណមណ្ឌលដែរដែលគណៈបកយុវជនកម្ពុជាដាក់ពាក្យចូលរួម 17 មណ្ឌល បាទ 17 មណ្ឌល ចាប់ ពី មាន អាសនៈ 3 អាសនៈ ឡើងទៅ គឺ គណៈបកយុវជនកម្ពុជា ដាក់ មន្ត្រី និង តំណាង ជា បេក្ខជន ចូលប្រកួតប្រជែង តែ តំណាង រាជ តែ ម្ដង បាទ មូលហេតុ អី បាន មិន ដាក់ ឲ្យ គ្រប់ ទូ ទាំង 25 រាជធានី ខេត្ត ជា ការ ពិត ជា ទទួល ស្គាល់ ថា បក យើង ទំ កក កើត ហើយ កាយ ចំ រដ្ឋាភិបាល ក៏ វា នៅ មិន ទាន់ ល្អ ខ្ចោះ ទី 2 ទៀត យើង សម្លឹង ទៅ លើ ទៅមើលនៅភាពឈ្នះខេត្តដែលមានអាសនៈហ្នឹងគឺយើងមិនមានសង្ឃឹមច្រើនណាស់ណាទេចំពោះការប្រកួតប្រជែងដូច្នេះយើងដាក់តែខេត្តណាដែលយើងមើលឃើញថាវាអាចនឹងឈ្នះហើយយើងមានលទ្ធភាពនឹងចូលរួមជួយសង្គមនិងជាប្រវត្តិនៅទីរួមខេត្តនោះហើយអញ្ចឹងយើងសម្រេចដាក់តែ10 17 មណ្ឌលសិនប៉ុន្តែនៅអាណត្តិក្រោយៗយើងនឹងពង្រីកខ្លួនឲ្យបានគ្រប់ទូទាំងរាជធានីខេត្តនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងបាទ រីឯគណៈបកផ្សេងទៀតឆ្លៀតឱកាសចូលរួមគណៈបកហ្នឹងហើយយើងមិនតាមតែត្រៀមទេបកឯកភាពទាំងអស់ហ្នឹងហើយយើងអាចថាស្អែកហ្នឹងចាប់ទៅយើងចុះឈ្មោះ គណៈបកសិនណាហើយយើងបានត្រៀមលក្ខណៈសម្បត្តិនៃ យើងបំបីខែហ្នឹងដូចយើងបានត្រៀមតបគ្រប់ហើយ ខ្ញុំតែតែជំរាបជូនខាងដើមយើងអត់មាន ពតចកក៏យើងប្រឹងដែរខ្មែរយើងប្រពៃនេះបន់ស្រន់ក៏យើងបន់អប្រឹងធ្វើនឹងប្រឹងហើយឲ្យសង្ឃឹមថាប្រមាណអាសនៈប្រមាណកៅអីហ្នឹងខ្ញុំជំរាបតាំងពីដើមមកថាយើងមិនអាចទុស្ទីបានទេសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋានឯនេះវិញថ្មីត្បិតតែម្ដងពេលនេះហើយនៅមិនតាន់ប្រកាសជាផ្លូវការថាខ្លួនចូលរួមបោះឆ្នោតឬមិនចូលរួមនោះតែលោកសាមអ៊ីនជាអ្នកនាំពាក្យគណៈបកនេះបានបញ្ជាក់ជំហរចុងក្រោយយ៉ាងដូចនេះថា បាទជំហរយើងណាមិនមានការផ្លាស់ប្ដូរទេរហូតមកដល់ពេលនេះគឺយើងបានត្រៀមខ្លួនចូលរួមការបោះឆ្នោតហ្នឹងហើយយើងរៀបស្មារតីគណៈខេត្តជិបចប់ទាំងស្រងហើយថ្ងៃនេះយើងរៀបនៅខេត្ត ដោយសារតែគេមិនអោយកណបៈសង្គ្រោះជាតិចូលរួមបោះឆ្នោតគឺយើងមិនទៅបោះឆ្នោតមេន័យថាយើងនៅតែបោះឆ្នោតឲ្យកណបៈសង្គ្រោះជាតិលើសពីនេះទៀតលោកសំរងស៊ីក៏នៅអំពាវនាវជាថ្មីម្ដងទៀតកុំអោយប្រជាប្រដ្ឋទៅបោះឆ្នោតឲ្យសោះប្រសិនបើរដ្ឋអំណាចស៊ីបថ្ងៃនេះមិនអនុញ្ញាតឲ្យកណបៈសង្គ្រោះជាតិឈួរឈ្មោះក្នុងការបោះឆ្នោតនាពេលខាងមុខក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណបៈប្រជាជនកម្ពុជាបានឆ្លើយតបវិញថា សម្រាប់គណៈបកប្រជិជនកម្ពុជាបានឆ្លើយតបវិញថា ទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីនៅបានបន្តលើកឡើងទៀតថាគណៈបកដតីទៀតដែលចូលរួមការបោះឆ្នោតជាតិនៅពេលខាងមុខដោយឆ្លៀតឱកាសដែលមិនមានវត្តមានគណៈបកសង្គ្រោះជាតិគឺគ្រាន់តែលំអងឆាកល្ខោននៃរបបដឹកនាំសពថ្ងៃដែលរៀបចំការបោះឆ្នោតខ្លាំងៗដើម្បីបន្តការអំណាចរបស់ខ្លួនតែប៉ុណ្ណោះ ក៏ប៉ុន្តែសម្រាប់លោកសាមអ៊ីនជាអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានឆ្លើយតបវិញថា សង្គមស៊ីនគណៈបកប្រជាជាតិគាត់មិនអាចចូលរួមការបោះឆ្នោតបានណាទាំងហើយវាមិនជាចម្លែកណាស់ទេដែលលោកប្រើភាសាបែបហ្នឹងណាតែអ្វីដែលយើងចង់បញ្ជាក់គឺលទ្ធិប្រជាធិបតេយ្យការកសាងលទ្ធិប្រជាធិបតេយ្យវាមិនត្រូវសង្ឃឹមទៅលើបុគ្គលម្នាក់ពីរនាក់ឬមួយក្រុមទាំងមួយទេកាលណាយើងសង្ឃឹមទៅលើបុគ្គលម្នាក់ពីរនាក់ហើយក្រុមតែមួយឬមួយក៏ពីរហ្នឹង គឺយើងកំពុងតែយកជួបវាសនាលទ្ធិប្រជាធិបតេយ្យទៅកម្មវិធីទាំងមូលហ្នឹងទៅឲ្យផ្ញើទៅលើបុគ្គលម្នាក់ពីរនាក់ហើយបើមិនជាគាត់អត់មានសមត្ថភាពទៀតគឺបានន័យថាដីសង្ឃឹមក្នុងការតស៊ាងគុំជាតិបតៃនៅស្រុកខ្មែរហ្នឹងគឺវាត្រូវតែរលាយទាំងស្រុកហើយអញ្ចឹងយើងមិនត្រូវជ្រើសរើសផ្លូវនេះទេបាទមកទល់ពេលនេះគឺមានតែគណៈបកអំណាចខ្មែរមួយប៉ុណ្ណោះដែលបានប្រកាសជាផ្លូវការថាខ្លួនមិនចូលរួមដាច់ខាតក្នុងការបោះឆ្នោតនាពេលខាងមុខនេះទេ ការបដិសេធនេះដោយសារគណៈបកអំណាចខ្មែរឯករាជ្យនិងការធ្វើវិសោធនកម្មច្បាប់ដកហូតអាសនៈរបស់គណៈបកជាប់ឆ្នោតដែលផ្ទុយទៅនឹងឆន្ទៈរបស់ប្រជាពលរដ្ឋលោកស៊ុនសុផាន់គឺជាប្រធានថ្មីនៃគណៈបកអំណាចខ្មែរឡើងជំនួសលោកស៊ុនសេរីរដ្ឋាបានបញ្ជាក់ថា ពាក់ព័ន្ធ ទៅនឹងការបោះឆ្នោត 29 កក្កដា ឆ្នាំ 2018 ខាងមុខនេះ យើងឃើញថា មិនខុសពីការបោះឆ្នោតមុនៗ ទេ អាណត្តិទី 1 ទី 2 រហូត មកដល់ អាណត្តិទី 6 ហ្នឹង មានន័យថា យើងមើលឃើញ ថា គណៈកម្មការជាតិ រៀបចំការបោះឆ្នោត ហ្នឹង មិន ឯករាជ្យ កន្លែង ណា ដែល យើង យល់ ថា មិន ឯករាជ្យ ខ្ញុំ ចង់ បញ្ជាក់ ថា ដូច ជាក់ ស្ដែង ថ្នាក់ ដឹកនាំ កម្ពុជា 9 រូប របស់ កោជប សួរ ថា មនុស្ស មក ពី ខាង ណា អញ្ចឹង យើង សម្លឹង មើលឃើញ ថា ថ្នាក់ ដឹកនាំ កម្ពុជា 9 រូប របស់ កោជប 4 អ្នកមកពីគណៈបក 1 4 អ្នកមកពីគណៈបក 1 ហើយម្នាក់ទៀតឯករាជ្យអញ្ចឹងយើងឃឹមអំពីចេតនា បាទបុគ្គលឯករាជ្យអញ្ចឹងយើងឃើញថាវាកន្លែងហ្នឹងវាឆ្លុះបញ្ចាំងថាមិនឯករាជ្យរួចទៅហើយបន្ទាប់មកនៅក្នុងកោជបមានបច្ចេកទេសដូចខ្ញុំមានបតពិសោធន៍ចឹងថាមន្ត្រីទាំងអស់កាលណាដែលមិនឯករាជ្យពីថ្នាក់លើទៅហើយជាបុគ្គលរបស់គណៈបកផ្សេងរួចទៅហើយគណៈបកផ្សេងទៀតដែលចូលរួមហ្នឹងវាមិនមានមិនទទួលបានភាពឯករាជ្យរួចទៅហើយហើយលើសពីនេះទៅទៀតយើងឃើញការបាត់ឆ្នោតកន្លងមកសតតិជាការរៀបចំរបស់គណៈបកកណ្ដាលអំណាច ទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាកំពុងតែកាន់អំណាចលោកសុខវិសាលបានឆ្លើយតបទៅនឹងការលើកឡើងនេះថាមិនមែនរឿងដូចដែលបងប្អូនបានលើកឡើងអំបញ្ញមិញទេគឺថាមកពីរឿងដែលគាត់អត់មានសង្ឃឹមថាគាត់នឹងបានទទួលសម្លេងឆ្នោតពីប្រជាពលរដ្ឋពីព្រោះនយោបាយរបស់គណៈបកនេះគឺតែបង្កើតអំពើបន្ទុះសារាយចំពោះប្រជាជាតិដែលធ្វើឲ្យប៉ះពាល់ដល់ ផលប្រយោជន៍របស់ប្រជាជាតិនឹងជាជនយើងដឹងហើយថាលោកស៊ុនសេរីរដ្ឋាភិបាលមុនមកធ្វើអីជាជាក់លណាអំណាចប្រជាពលរដ្ឋខ្មែរដែលបោះទីតាំងនៅក្រៅប្រទេសហ្នឹងទៅតែវាយប្រហារនឹងធ្វើឲ្យខូចខាតដល់ផលប្រយោជន៍របស់ជាតិនិងប្រជាជនហើយចុងក្រោយនេះមុននឹងមានវិរុទ្ធភាពជាប់ចោតពីតុលាការនេះដោយសារអីធ្វើនយោបាយដើម្បីបង្ក អំពើបន្ទុះសារាយនៅក្នុងសង្គមជាតិបាទដូច្នេះហើយខ្ញុំយល់ថា គាត់មិនដាក់នឹងមិនមែនហេតុផលដោយគាត់និយាយទេវាជាលេសទេពីព្រោះគាត់ដឹងថានយោបាយរបស់គាត់នេះជានយោបាយអវិជ្ជមានចំពោះប្រជាជនកម្ពុជាអញ្ចឹងមិនទទួលបានការគ្រប់គ្រងពីប្រជាជនកម្ពុជាទេបាទថ្មីត្បិតតែនៅមិនទាន់ដឹងថាតើមានគណៈបកនយោបាយស្របចំនួនប៉ុន្មានបានចុះឈ្មោះចូលរួមបោះឆ្នោតនៅអាណត្តិទី 6ខាងមុខនេះក៏ប៉ុន្តែបើតាមគោលយោបរគឺមានគណៈបកនយោបាយរហូតដល់ចំនួន 36 ត្រូវបានក្រសួងមហាផ្ទៃប្រកាសទទួលស្គាល់ថាស្របច្បាប់នៅគណៈដែលគណៈបកនយោបាយចំនួន កម្មវិធី នេះសហការឧបត្ថម្ភដោយ ជាផលិតផល ធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារ បំបាត់ stress ធ្វើឲ្យពិសាបាយបាន សម្រានលក់ស្រួល និងបំបាត់ការឈឺសន្លាក់ឆ្អឹង កែមប្រូបយ៉ូទិក ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាព សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈ សិក្សានៅ CUS Sinvenue លេងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010 816 222 និង 011 816 222 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញើសន្សំនិងសេវាបង់រំលោះ ជាពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញឬ True Money ដោយមិនអស់កម្រៃសេវាទេ សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ជាសាលាដែលទទួលបានពានរង្វាន់អន្តរជាតិច្រើនជាងគេ និងម៉ាស៊ីនទឹកក្តៅ ម៉ាក Rinnai ជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុន មានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទស្សនៈព្រឹត្តិការណ៍ពិភពលោក កាលពីថ្ងៃអង្គារទី 24 មេសាកន្លងទៅនេះគណៈកម្មការត្រួតពិនិត្យសន្តិសុខនិងផ្សារមូលបត្រអាមេរិកបានចេញសេចក្តីសម្រេចចិត្តធ្វើការផាកពិន័យដល់ធ្ងន់ធ្ងរមួយ នោះ គឺ ការ តម្រូវ ឲ្យ ក្រុម ហ៊ុន Ataba បង់ ទឹក ប្រាក់ ផាកពិន័យ ចំនួន 35 លាន ដុល្លារ ការ ដាក់ ពិន័យ គឺ ពាក់ ព័ន្ធ ទៅ នឹង សកម្ម ភាព អាជីវកម្ម ចន្លោះ ពី ឆ្នាំ 2014 ដល់ ឆ្នាំ 2016 របស់ ក្រុម ហ៊ុន Yahoo ដែល ក្រោយ មក បាន ប្រែ ឈ្មោះ ទៅ ជា ក្រុម ហ៊ុន Altaba តើមូលហេតុអ្វីបានជាអតីតក្រុមហ៊ុន Yahoo រងតនកម្មបង់ប្រាក់ពិន័យដល់ធ្ងន់ធ្ងរបែបនេះ Bolin David សូមស្រាយបំភ្លឺដូចតទៅ ភ្លាមៗក្រោយពីគណៈកម្មការត្រួតពិនិត្យសន្តិសុខនិងផ្សារមូលបត្រអាមេរិកបានចេញសេចក្តីសម្រេចផាកពិន័យក្រុមហ៊ុនអាមេរិក Altaba បានចេញសេចក្តីប្រកាសមួយដោយយល់ព្រមបង់ប្រាក់ពិន័យចំនួន35លានដុល្លារក្រុមហ៊ុននេះសូមចាត់បង់ប្រាក់ផាកពិន័យក្នុងគោលបំណងបញ្ចប់រឿងអតីតកាលផងហើយក៏ដើម្បីជៀសវាងកុំឲ្យប៉ះពាល់មុខមាត់ក្រុមហ៊ុនផងមុននឹងចូលនិយាយដល់លម្អិតអំពីមូលហេតុនៃការដាក់ពិន័យនេះគួររំលឹកផងដែរថាក្រុមហ៊ុន Altaba ត្រូវបានបង្កើតឡើងកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2017ក្រុមហ៊ុននេះបានលេចចេញរូបរាងឡើងក្រោយពីក្រុមហ៊ុនដើមគឺក្រុមហ៊ុន Yahoo ត្រូវបានលក់កាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2017ដោយយើងបានដឹងខ្លះៗមកហើយ Yahoo គឺជាក្រុមហ៊ុនទូរគមនាគមន៍អាមេរិកដ៏ធំមួយត្រូវបានបង្កើតឡើងកាលពីឆ្នាំ1997ហើយក្រុមហ៊ុននេះមានឈ្មោះល្បីល្បាញបោះសម្លេងនិងទទួលបានការពេញនិយមពីសំណាក់អ្នកប្រើប្រាស់កាលពីអំឡុងដើមឆ្នាំ2000ក្រុមហ៊ុននេះមានសកម្មភាពអាជីវកម្មចម្រុះលើផ្នែកអ៊ីនធឺណិតដែលមានជាសេវាកម្មអ៊ីមែលសម្រាប់មនុស្សទំនាក់ទំនងគ្នាដែលគេហៅថា Yahoo Mail សេវាកម្មសារឆ្លើយឆ្លងឬហៅថា Chat សេវាកម្មព័ត៌មានអនឡាញ Yahoo News សេវាកម្មឃោសនាពាណិជ្ជកម្មអនឡាញសេវាកម្មលក់និងគ្រប់គ្រងឈ្មោះ Domain សម្រាប់ Website សេវាកម្មបង្កើតបង្ហោះនិងផ្ទុកទិន្នន័យ Website ជាដើមសេវាកម្មទាំងអស់នេះគឺជាបេះដូងនៃសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុន Yahoo នៅក្នុងរបាយការណ៍ហិរញ្ញវត្ថុមួយចេញផ្សាយកាលពីខែតុលាឆ្នាំ2016ក្រុមហ៊ុន Yahoo បានប្រកាសថាមានមនុស្សចំនួន 1000 លាននាក់នៅជុំវិញពិភពលោកប្រើប្រាស់សេវាកម្មរបស់ខ្លួនហើយមានគណនី email Yahoo ចំនួន 3000 លានត្រូវបានបង្កើតឡើងក្នុងចំណោមអ្នកប្រើប្រាស់ចំពោះការផាកពិន័យនេះទៀតសោតដើមចោមគឺសាធារណរដ្ឋត្រួតពិនិត្យសន្តិសុខនិងផ្សារមូលបត្រអាមេរិកបានស្ដីបន្ទោសក្រុមហ៊ុន Yahoo ពីភាពមិនស្មោះត្រង់ក៏ដោយសារតែក្រុមហ៊ុននេះបានលាក់ព័ត៌មានដ៏សំខាន់មួយព័ត៌មាននោះគឺពាក់ព័ន្ធនឹងការលួចទិន្នន័យ email របស់អ្នកប្រើប្រាស់សេវាកម្មខ្លួនឆ្លងតាមការស៊ើបអង្កេតលម្អិតអស់រយៈពេលជាង2ឆ្នាំមកឲ្យដឹងថាក្រុមហ៊ុន Yahoo បានដឹងពីការបាត់បង់ទិន្នន័យភ្លាមក្រោយពីមានការវាយប្រហារមកលើបណ្ដាញផ្ទុកទិន្នន័យរបស់ខ្លួនចំនួន2លើកទី1គឺកាលពីឆ្នាំ2013ហើយលើកទី2គឺកាលពីចុងឆ្នាំ2014ការវាយប្រហារចុងក្រោយនេះគឺមានលក្ខណៈធ្ងន់ធ្ងរមិនដែលធ្លាប់មានពីមុនមកពលគឺទិន្នន័យរបស់អ្នកប្រើប្រាស់ក្រុមហ៊ុន Yahoo ត្រូវបានពួកចោរព័ត៌មានវិទ្យាលួចយកទិន្នន័យទាំងនោះមានដូចជាឈ្មោះអតិថិជនថ្ងៃខែឆ្នាំកំណើតអាសយដ្ឋានអ៊ីមែលលេខទូរស័ព្ទនិងពាក្យសម្ងាត់ជាដើមប៉ុន្តែនាអំឡុងពេលនោះក្រុមហ៊ុន Yahoo ពុំបានប្រកាសព័ត៌មាននេះឲ្យសាធារណជនទូទៅបានដឹងឡើយធ្ងន់ធ្ងរជាងនេះទៅទៀតក្រុមហ៊ុន Yahoo បានលាក់បាំងព័ត៌មាននេះមិនឲ្យអ្នកទិញហ៊ុនរបស់ខ្លួនបានដឹងឡើយសូម្បីតែនៅក្នុងរបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំផ្ញើជូនអាជ្ញាធរផ្សារមូលបត្រអាមេរិកក៏ពុំបានបញ្ជាក់ព័ត៌មាននេះផងដែរគេទៅរងចាំរហូតដល់ខែកញ្ញាឆ្នាំ2016ទើបក្រុមហ៊ុន Yahoo សុខចិត្តប្រកាសដំណឹងនេះជាសាធារណៈជាបឋមក្រុមហ៊ុនបានប្រកាសឲ្យដឹងថាមានគណនីអ៊ីមែលចំនួន500លានត្រូវបានចោរព័ត៌មានវិទ្យាលួចយកព័ត៌មានកាលនោះក៏វាបានស៊ើបអង្កេតយ៉ាងលម្អិតក្រុមហ៊ុន Yahoo ប្រមាណវែកមុខរកឃើញអ្នកនៅពីក្រោយខ្នងការជិតជ្រែកលួចយកព័ត៌មានទិន្នន័យនេះឡើយប៉ុន្តែក្រុមហ៊ុននេះបានចេញសេចក្តីណែនាំមួយឲ្យអ្នកប្រើប្រាស់សេវាកម្មអ៊ីមែល Yahoo ទាំងអស់ផ្លាស់ប្តូរពាក្យសម្ងាត់និងផ្លាស់ប្តូរសំណួរចម្លើយសន្តិសុខឆ្លងតាមការស៊ើបអង្កេតជាបន្តបន្ទាប់ដោយមានកិច្ចសហការជាមួយប៉ូលីសអាមេរិកគេបានសន្និដ្ឋានជំហានដំបូងថាពួកចោរព័ត៌មានវិទ្យាទាំងអស់នោះមានមូលដ្ឋាននៅប្រទេសរុស្ស៊ីហើយពួកចៅទាំងនោះអាចជាអ្នកបម្រើការផលប្រយោជន៍រដ្ឋាភិបាលប្រទេសណាមួយប៉ុន្តែគេមិនហ៊ានចាប់ប្រកាន់រដ្ឋាភិបាលរុស្ស៊ីនៅពីក្រោយខ្នងនៃការវាយប្រហារនេះឡើយបើតាមអាជ្ញាធរអាមេរិកការវាយប្រហារនេះគឺមានគោលដៅធ្វើចារកម្មគេក៏សង្ស័យផងដែរថាទិន្នន័យដែលបានលួចយកមកនោះអាចយកទៅប្រើប្រាស់សម្រាប់ដឹកនាំយុទ្ធនាការបំផន់ប្រទេសសាធារណជនស្របពេលបៃតលីព័ត៌មាននេះផងដែរក្រុមហ៊ុន Yahoo កំពុងស្ថិតនៅក្នុងដំណាក់កាលចរចាលក់អាជីវកម្មមួយផ្នែកធំរបស់ខ្លួនទៅឲ្យក្រុមហ៊ុនទូរគមនាគមន៍អាមេរិកដ៏ធំមួយឈ្មោះថា Verizonដំបូងឡើយក្រុមហ៊ុន Verizon បានសារទិញក្រុមហ៊ុន Yahoo ក្នុងតម្លៃ $4,800 លានដុល្លារក៏ប៉ុន្តែក្រោយពីលេចចេញព័ត៌មានលួចទិន្នន័យអ្នកប្រើប្រាស់នេះក្រុមហ៊ុន Verizon ហាក់សាក់សើមិនចង់ទិញក្រុមហ៊ុន Yahoo ឡើយក្រោយពីបានចរចាអស់រយៈពេលជាយូរទីបំផុតក្រុមហ៊ុន Verizon បានទិញក្រុមហ៊ុន Yahoo ក្នុងតម្លៃ $4,500 លានដុល្លារសេវាកម្មសំខាន់ដែលត្រូវបានគេចាត់ទុកថាជាបេះដូងនៃអាជីវកម្មរបស់ក្រុមហ៊ុន Yahoo ត្រូវបានលក់ចំណែក Yahoo ក្រោយពីបានលក់អាជីវកម្មរបស់ខ្លួនមួយភាគធំហើយបានសម្រាប់ចិត្តបដូរឈ្មោះទៅជាក្រុមហ៊ុន Altaba ការបដូរឈ្មោះបែបនេះគឺក្នុងគោលដៅបង្កើតអាជីវកម្មផ្សេងមួយទៀតដែលនៅសេសសល់ពីក្រុមហ៊ុនចាស់សប្តាហ៍នេះក្រុមហ៊ុន Altaba ផ្ដល់សេវាកម្មផ្នែកវិនិយោគទិញហ៊ុននៅលើផ្សារមូលបត្រអាមេរិក RFI ទស្សនៈសារព័ត៌មានក្នុងនេតិទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទទី30មេសានេះយើងមានការតាមដានពីវ៉ាសំណប់មើលឃើញថាកាសែតដែលបានបោះពុំចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍លើប្រធានរឿងធំមួយនោះគឺការចុះបញ្ជីគណៈបកនយោបាយសម្រាប់ការបោះឆ្នោតថ្នាក់ជាតិដែលចាប់ផ្ដើមនៅថ្ងៃនេះដូច្នេះសំណប់សូមលម្អិតជូនលោកអ្នកស្ដាប់ពីខ្លឹមសារនៃប្រធានបទនេះចា៎ But Patman High Piri, protein Runica and chicken upon your bite, no go to ball, could mean a look aside my time, none aside cost on the peep. Caside my time, die sausage pizza on Glena Tiny, Banda Ru peep, Tom Tom the little pomo, on Dajamong Chung Chipisa on later. Election process begin, die midnight had the Nacanica, watch not the Campuchi, Ban Chapadam High, could damn chin pica, chop and chicken upon your bite, no go to ball, chop it Haiti Sam's of Camisa, or hot dot Haiti that would disappear. But I'm กษัตริย์ខ្មែរ My time bans long some day about no pico ball of Hongkong, that band will have a dunka. Mean can up your by Promanchi, dock and up your by Howie, that band mocked the tour joke, beat some bompenka chobanchi, no I coach your ball, Pontai net no pirugni, Monton Prab and Peach, more rock and up your by that dog nunality. Chobanchi can up your by, coach your ball catchit may, pica to squat, cheese tap ban acre, none abscrat. នេះបើតាមការចុះផ្សាយរបស់កាសែតក៏សន្តិភាពបើតាមក៏សន្តិភាពមានគណៈបញ្ញយោបាយប្រមាណជា តែអ្នកនំពីក្រសួងមហាផ្ទៃលោកខៀវសិភៈអនុវិញបានផ្ដល់របាយការណ៍ថ្មីថាចំនួនគណៈបញ្ញយោបាយនៅកម្ពុជាពេលនេះបានកើនឡើងដល់ តាមការចុះផ្សាយរបស់កាសែតក៏សន្តិភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថា ពិសេសមាត្រា 34 នៃរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ 1993 បានចែងយ៉ាងច្បាស់អំពីសិទ្ធិរបស់ពលរដ្ឋកម្ពុជាដែលមានសិទ្ធិបោះឆ្នោតនិងសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោត ឆ្លើយតបនឹងការរិះគន់ស្ថាប័នរៀបចំការបោះឆ្នោតហៅកាត់ថាកោជបកោជបបានបញ្ជាក់ថាខ្លួនត្រូវបានទទួលស្គាល់ថាជាស្ថាប័នឯករាជ្យទាំងអភិជាក្រិតជាពិសេសតាមរយៈលទ្ធផលនៃការងាររបស់ខ្លួននៃការរៀបចំការបោះឆ្នោតជាសកលជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4 កាលពីថ្ងៃទី កោជបបានលើកទឹកឲ្យកថានៅក្នុងទីក្រុងព្រុយសែលនៃប្រទេសបេលស៊ិកសេចក្ដីថ្លែងការណ៍រួមកម្ពុជាសហភាពអឺរ៉ុបចុះថ្ងៃទី 14 ខែមីនាឆ្នាំ 2018 នេះបើតាមការចុះផ្សាយរបស់កាសែតក៏សន្តិភាព បាត់ភារីក្រៅពីប្រធានរឿងខាងលើ សកម្មជនសិទ្ធិការងារដែលត្រូវរងការចោទប្រកាន់ពីការកាប់កេងបច្ច័យ ក្រៅពីនេះកាសែតក៏បានចុះផ្សាយពីករណីអត្តឃាតរបស់មន្ត្រីយោធាម្នាក់ដែលបានសម្រេចចិត្តលោតទឹកសម្លាប់ខ្លួនដោយសង្ស័យថាមានវិបត្តិស្នេហាឬនេះមានចុះផ្សាយនៅលើកាសែតក៏សន្តិភាពអាញាធររាជធានីភ្នំពេញហាមការដង្ហែក្បួនក្នុងទិវាពលកម្មអន្តរជាតិ Bon Pisa Kaboji, put a sassanic, no stroke tram cock cat a cow, ban nom clear parapiti bon, carpet ham salmon, that throw the trade of pram card, capisach, nam jaw, some rotasa, put a sacrac, pipon, pram hoxapi. Bon Pisa Kaboji, that cheer piti bon sasna dot home, throw ban prarupt will like no to tempi poplo. Neat but time catch of side of bock a sap, no pink for chip sack my. ចំណែកឯកាសែតភ្នំពេញពណ៌ជីភាសាអង់គ្លេសវិញក៏បានចុះផ្សាយពីប្រធានរឿងរបស់លោកសោមសេរីប្រធានរណសិរំដោះជាតិខ្មែរដែលរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាក្រុមភេរវកម្មនោះបានទៅដល់ប្រទេសដាណឺម៉ាកហើយបន្ទាប់ពីអាជ្ញាធរថៃចាប់ខ្លួននិងបានបដិសេធបញ្ជូនមកកាន់ប្រទេសកម្ពុជាបើទោះបីជាមានការស្នើសុំធ្វើបច្ចៈបានក្តី ហើយបើសម្លឹងទៅមើលប្រធានរឿងអន្តរជាតិវិញកាសែតភ្នំពេញប៉ុស្តិ៍ទាំងភាសាខ្មែរនិងអង់គ្លេសបានបន្តចុះផ្សាយពីករណីនៅឧបទ្វីបកូរ៉េដែលកាសែតនេះបានចុះផ្សាយថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានសន្យាបិទកន្លែងបាញ់សាកល្បងនុយក្លេអ៊ែរនិងមីស៊ីល សិប្បកម្មផលិតឧបករណ៍ភ្លេងបុរាណខ្មែរមួយស្ថិតនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺកំពុងតែទទួលបានប្រជាប្រិយភាពពីអតិថិជនក្រៅស្រុកជាពិសេសគឺខ្មែរកម្ពុជាក្រោមម្ចាស់សិប្បកម្មលោកម៉ាច់មុយបានអះអាងថាលោកផលិតឧបករណ៍ភ្លេងបុរាណខ្មែរនេះក៏បានចូលរួមអភិរក្សវប្បធម៌ខ្មែរមួយចំណែកដែរទន្ទឹមទៅនឹងការរោលចំណូលសម្រាប់ផ្គត់ផ្គង់គ្រួសារ យើងស្ដាប់បាត់យូការរបស់ស៊ឹងភិរិយ នេះគឺលោកម៉ាច់ម៉ុយម្ចាស់សិប្បកម្មខ្មែរផលិតឧបករណ៍ភ្លេងបុរាណលោកម៉ុយបានបើកទូតាំងឧបករណ៍ភ្លេងរបស់លោកហើយហូតយកទ្រអ៊ូមកបង្ហាញខ្ញុំពីតម្លៃទៅតាមការរចនាប័ទ្មនៅលើឧបករណ៍ភ្លេងទាំងនោះ សិប្បកម្មខ្មែររៀបឧបករណ៍ភ្លេងបុរាណដែលមានទីតាំងស្ថិតនៅឃុំព្រះស្រែស្រុកឧដុង្គខេត្តកំពង់ស្ពឺនេះបានចាប់ផ្ដើមបង្កើតឡើងរយៈពេលប្រមាណ 30 ឆ្នាំមកហើយដែលមានលក្ខណៈជាសិប្បកម្មបែបគ្រួសារ លោកម៉ាច់ម៉ុយលើកឡើងថាសិប្បកម្មនេះបានជួយសម្រាលជីវភាពគ្រួសាររបស់លោកច្រើនណាស់ចាប់តាំងពីចាប់ផ្ដើមបង្កើតមកខ្ញុំម្យ៉ាងសាលពីការងារមន្ត្រីរាជការពីដើមមក អញ្ចឹងខ្ញុំចេះតែណែនាំដឹកនាំកូនឲ្យធ្វើសិប្បកម្មដោយសារខ្ញុំស្រឡាញ់សិប្បកម្មបុរាណអញ្ចឹងជាបដិបដាលឲ្យកូននៅថែរក្សាមរតកវប្បធម៌ខ្មែរហើយជាជាការងាយស្រួលជីវភាពរបស់យើងផង មានអីខ្លះប្រាប់មិនស្ដាប់ខ្ញុំធ្វើរាល់ថ្ងៃហ្នឹងមាន និយាយរួមថាឧបករណ៍ភ្លេងបុរាណហ្នឹងមានពិនពាទ្យមានភ្លេងប្រពៃណីអាប្រពៃណីភ្លេងការហ្នឹងមានត្រស្គរខំតខេយ៉ាងមកហើយរូបវាហ្នឹងចាក់ព្រះស្ពាន់លោកម៉ាច់មួយបន្ថែមថានេះបើគិតជាឆ្នាំក្មួយប៉ាជាខ្ទង់ 30 ឆ្នាំហ្នឹងកូនបាទ តែក៏ពេលហ្នឹងខ្ញុំជាមន្ត្រីរាជការផងខ្ញុំឆ្លៀតពេលទំនេរអញ្ចឹងការពីការងាររដ្ឋហើយខ្ញុំចេះបណ្ដុះបណ្ដាលកូនតាំងពីនៅតូចរហូតដល់កូនធំសពថ្ងៃកូនជាអ្នកជំនួសខ្ញុំគាត់តែត្រួតពិនិត្យមើល លោកម៉ាច់ម៉ុយជាម្ចាស់សិប្បកម្មនេះបានឲ្យដឹងទៀតថាឧបករណ៍ភ្លេងខ្មែរទាំងនេះត្រូវបាននាំចេញទៅក្រៅប្រទេសផងដែរហើយជាពិសេសនៅកម្ពុជាក្រោមតែម្ដងលោកបញ្ជាក់ថានាំចេញទៅក្រៅប្រទេសរាប់រយគ្រឿងឯណោះមួយច្រើនដែរសពថ្ងៃហ្នឹងចេញទៅក្រៅប្រទេសផងក្នុងប្រទេសផងបាទទៅក្រៅប្រទេសបើទៅខាងខ្មែរក្រោមទៅច្រើនបើគិតជាទិញខ្ញុំនោះប្រហែលជារាប់រយគ្រឿង បរោះខ្មៅស្រអែមពេលអាវដៃខ្លីខាងក្រោយខ្នងសុទ្ធសឹងជាឧបករណ៍ភ្លេងលោកម៉ាច់មួយបានរៀបរាប់ពីប្រវត្តិអតីតកាលដែលរុញនាវីជីវិតរបស់លោកមកបោះគោលដៅជាអ្នកផលិតឧបករណ៍ភ្លេងបុរាណការពិតទៅលោកក៏មានខ្សែស្រឡាយជាអ្នកសិល្បៈបុរាណដែរប៉ុន្តែលោកមិនមានទេពកោសល្យក្នុងការសម្ដែងទេម្ល៉េះហើយទើបខ្លាយជាអ្នកផលិតឧបករណ៍ភ្លេងទៅវិញ ពុកក្មេកគាត់អ្នកចបៃដល់ឪពុកក្មេកគាត់អ្នកចបៃតែអញ្ចឹងខ្ញុំចាប់អារម្មណ៍បន្តជាយីរោមថាមិនមានគ្រូច្បាស់លាស់ទេគ្រូនឹងជាឪពុកកំងបាទមិនមែនគ្រូអ្នកដតីទេតែអញ្ចឹងការងារហ្នឹង ដកស្រង់ពីរៀមច្បងទេអញ្ចឹងយើងយកមកកែច្នៃអញ្ចឹងតាមពេលវេលាកលៈស័កដេកអតិថិជនភ្ញៀវតម្រូវពីមុនគេចាប់ដើមមុនគេមានអាកងអញខ្មោះការួចមក បានមានរៀបចំភ្លេងពិនពៀតអញ្ចឹងមកមានស្គរត្រខឹមអញ្ចឹងហោះឯងតែអត់បត់ ចាប់ដើមមុនដំបូងមានស្រុកដែលនៅក្រឡើយប្រទេសនៅសង្គ្រាមមិនទាន់ចប់ខ្ញុំធ្វើតែកងឲ្យខ្មោះឯងរួចពីនឹងមកបានខ្ញុំចាក់ព្រះស្ពាន់បងអីប៉ុនហោហែអញ្ចឹងទៅ បច្ចុប្បន្ននេះលោកពិបាករកឈើសម្រាប់ធ្វើឧបករណ៍ភ្លេងខ្មែរណាស់ ឈើឥឡូវបើនិយាយខាងផ្នែកឈើមួយពិបាកដែរគាត់ឈើយើងកំងទេយើងដល់ឈើចិត្តៗហ្នឹងយើងអស់ហើយទៅដល់តំបន់ព្រៃភ្នំអញ្ចឹងកំងគេឲ្យគេកន្លងស្រាច់ស្រាច់មកយើងគាត់ណាយកមកសម្អាតអញ្ចឹងអាហ្នឹងផ្នែកឈើ ដូចជាអានិតអីរស័យឬក៏ផ្លែអានិតគេឈើអីយើងកំងគេតាមផ្នែកអញ្ចឹងយើងយកមកកែច្នៃខ្លួនយើង ហើយបើស្បាយក៏បីយើងកំងពីដើមយើងកំងគេស្រស់ស្រស់យកមកហាលខ្លួនយើងអញ្ចឹងការងារមានញឹកពេកហត់ពេកអញ្ចឹងឲ្យអ្នកធ្វើនោះគេហាលឲ្យស្ងួត យកមកលក់ឲ្យមកគិតជាប្រទេសមាន 200000 មាន 100000 ជាង 20 លើសតិចតួចតាមថោចតាមធំប្រភេទឈើហ្នឹងមានកាគីមានខ្នោប្រៃមានច្បក់មានពិលបរាំងចម្រុះបាទ RFI លោកអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេលពេញ 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅ